Hello everyone, today I am sharing with you how to make steamed rice cake with coconut cream ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមបង្ហាញជូនអំពីរបៀបធ្វើអាកោរខ្ទិះ If you are interested, please keep on watching បើសិនបើលោកអ្នកចាប់អារម្មណ៍អំពីរបៀបធ្វើនំអាកោរខ្ទិះនេះសូមរងចាំតាមដានដូចតទៅ You will need គ្រឿងផ្សំមានដូចជា 1 pack of rice flour ម្សៅអង្ករខ្សាយ1កញ្ចប់ 1.5 cup of warm water ទឹកក្តៅអ៊ុនៗចំនួន1កែវកន្លះ 1 cup of sugar right here ស្ករសចំនួន1កែវ 1 can of coconut milk ខ្ទិះដូងចំនួន1កំប៉ុងស្មើនឹង400 ml 1 teaspoon of salt អំបិលចំនួន1ស្លាបព្រាកាហ្វេ 2 tablespoon of condensed milk ទឹកដោះគោខាប់ចំនួន2ស្លាបព្រាបាយ 1 tablespoon of yeast right here ម្សៅសម្រាប់មេអាកោរចំនួន1ស្លាបព្រាបាយ Now that we have all the ingredients, we're gonna put everything in this big bowl. ឥឡូវយើងបានដឹងអំពីគ្រឿងផ្សំរួចហើយដូច្នេះយើងនឹងដាក់គ្រឿងផ្សំទាំងអស់ចូលនៅក្នុងកែវមួយនេះ And then you're gonna mix until it's smooth. យើងនឹងកូរម្សៅឲ្យចូលសព្វគ្នា After the mixture is smooth like this បន្ទាប់ពីម្សៅបានកូរចូលសព្វគ្នាអស់ហើយ Then you will cover this bowl with plastic wrap យើងនឹងគ្របកែវមួយនេះជាមួយនឹងថង់ plastic wrap After that you're gonna use kitchen towel to cover on the top បន្ទាប់មកយើងនឹងយកកន្សែងយកមកគ្របលើកែវមួយនេះទៀត And you let it sit for 2 to 3 hours and you ទុកវារយៈពេលពី2ទៅ3ម៉ោង Next I'm going to make coconut cream for the topping បន្ទាប់មកខ្ញុំនឹងចាប់ផ្ដើមធ្វើទឹកខ្ទិះដូង You will need គ្រឿងផ្សំមានដូចជា 1 4 cup of coconut milk ទឹកខ្ទិះដូង
ចំនួន 1.25 cup ស្មើនឹង 310 ml 1.5 tablespoon of rice flour ម្សៅអង្ករខ្សាយចំនួន 1 ស្លាបព្រាបាយកន្លះ half teaspoon of sugar អំបិលចំនួនកន្លះស្លាបព្រាកាហ្វេ 1 teaspoon of sugar ស្ករសចំនួន 1 ស្លាបព្រាកាហ្វេ Now let's mix everything together ដូច្នេះយើងនឹងចាក់គ្រឿងផ្សំទាំងអស់គ្នាចូល and mix them well កូរឲ្យសព្វចូលគ្នា After you mix your coconut creams well you're gonna set it aside បន្ទាប់ពីយើងកូរទឹកខ្ទិះហ្នឹងឲ្យចូលសព្វគ្រប់គ្នាហើយយើងនឹងទុកវាម្ដុំ This is our mixtures after 3 hours later Okay នេះគឺជាម្សៅដែលយើងលាយហ្នឹងរយៈពេល 3 ម៉ោងក្រោយមកយើងនឹងបើកវា Looks all the bubble and the mixture is rise up and that is good ម្សៅយើងឡើងល្អណាស់ We're gonna mix it យើងនឹងកូរវាម្ដងទៀតកូរឲ្យសព្វ mix it well We're gonna make our rice cake in 2 more different color green and pink យើងនឹងធ្វើនំអាកោយើង2 ពណ៌ទៀតគឺពណ៌បៃតងហើយនិងពណ៌ផ្កាឈូក So you put 1 or 2 drop of food color and mix itយើងចាក់ទឹកពណ៌ផ្កាឈូកនេះចូលទៅក្នុងប្រហែល1ទៅជា2ដំណក់ចូលក្នុងហើយកូរ and for the green color it's the same thing 1 or 2 drop ពណ៌បៃតងដូចគ្នាប្រហែល1ដំណក់ឬ2ដំណក់ហ្នឹង and កូរវា On the stove, bring water to boil and steam the cup for 3 minutes. នៅលើចង្ក្រានដាំទឹកឲ្យពុះរួចដាក់កែវនៅក្នុងឆ្នាំងចំហុយនេះចំនួន 3 នាទី Okay, after that you take out from the stove and then make sure you dry your cup if it is wet and then you're gonna pour the mixtures inside the cup. Okay, we're gonna pour our mixture inside this cup. Do not fill it up the cup, just half is good. អូខេយើងនឹងចាក់ម្សៅចូលនៅក្នុងកែវនេះសម្រាប់ចំហុយកុំចាក់ឲ្យពេញអីត្រឹមពាក់កណ្ដាលទេបានហើយព្រោះពេលវាឡើងទៅវានឹងពេញកែវហ្នឹងហើយ Put on the stove to steam it and I cover the lid
with the towel. So when it is cooked, the water is not drop inside the rice cake. ហើយយើងយកទៅចម្អិនហ្នឹងនៅចំពោះក្របឆ្នាំងយើងយកកសែងមួយមកក្របរុំក្របឆ្នាំងមកដើម្បីពេលទឹកស្រក់មកវាអត់ស្រក់ចូលទៅក្នុងនំអាកោយើង and you cook for 10 minutes on high heat ហើយយើងចំហុយអាកោហ្នឹងភ្លើងឲ្យខ្លាំងរយៈពេល10នាទី 10 minutes later we're gonna put the coconut cream on top of the rice cake and cook it for another 7 minutes អូខេ10នាទីក្រោយមកយើងនឹងចាក់ទឹកខ្ទិះចូលទៅក្នុងនំអាកោដែលយើងចម្អិននេះយើងឲ្យរួចយើងចម្អិនវារយៈពេល7នាទីទៀត You put about 1 tablespoon of your coconut cream on top of your rice cake យើងចាក់ទឹកខ្ទិះហ្នឹងមួយស្លាបព្រាបាយចូលក្នុងកែវនំអាកោយើងហ្នឹង 7 minutes later our rice cake completely cooked អូខេ7នាទីក្រោយមកអាកោយើងឆ្អិនហើយ Let it cool down for 5 to 10 minutes before remove it so it won't stick សូមទុកនំអាកោដែលទើបតែចម្អិនរួចអំបញ្ញមិញនេះទុកវាឲ្យត្រជាក់រយៈពេលពី5ទៅ10នាទីមុននឹងយើងឆ្កឹះវាចេញពីពែងដើម្បីកុំឲ្យវាស្អិត Okay 10 minutes later after the rice cake cool down we're gonna remove it 10នាទីក្រោយមកបន្ទាប់ពីនំអាកោយើងត្រជាក់ហើយយើងនឹងយកវាចេញពីកែវឆ្កឹះវាចេញពីកែវ Okay, here are our rice cake. It's done. We have white, green, and pink. Okay, នេះនំអាកោរបស់យើងឆ្អិនរួចរាល់ហើយយើងមានពណ៌សពណ៌បៃតងហើយនិងពណ៌ផ្កាឈូក It tastes so good. នំអាកោនេះមានរសជាតិឆ្ងាញ់ណាស់ Please try this at home. សូមបងប្អូនសាកល្បងធ្វើនៅផ្ទះញ៉ាំ Thank you for watching, and if you are new to my channel, please click subscribe, like and share. សូមអរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកបើសិនបើនេះជាលើកដំបូងដែលបងប្អូនបានទស្សនានៅ channel យើងខ្ញុំសូមជួយចុច subscribe, like and share. And please watch more of our videos about cooking, baking and crafts. សូមបងប្អូនជួយចុចចូលមើលវីដេអូផ្សេងៗរបស់យើងខ្ញុំមានដូចជាការចម្អិនម្ហូបនិងការធ្វើនំបែបខ្មែរនិងបរទេសនិងរបៀបសិប្បកម្មជាដើម Again, thank you.